ំណត់អាជីវកម្មរបស់ភ្លឺស្វាងចាប់ផ្ដើមពីពន្លឺដ៏តូចមួយផ្ញើកំណត់អាជីវកម្មរបស់អ្នកមក Cellcard Lab ដើម្បីមានឱកាសបានចូលរួមកម្មវិធីបណ្ដុះកំណត់អាជីវកម្មថ្មីរបស់យើងដាក់ពាក្យឥឡូវនេះ